នុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនចាជាមួយនឹងសេហាមកគ្រឿងនេះអែមខ្លាំងខ្លាំងពុកម៉ែបងប្អូនណាចាឡានស្អាតការតុបតែងនេះអាយអែមស្រែមតែម្ដងពុកម៉ែបងប្អូនយកទៅគឺដឹងតែប្រើចាសម្រាប់អ្នកលេងឡានអីលេងរួចហើយឯងពុកម៉ែបងប្អូនណាចាចង្គៀងគុជចាកាងអ៊ីណុកចាជាប់លាក់លេខវែងរួចចាឆ្នន់អីចាប់រួចមកស្អាតជូនតែម្ដងពុកម៉ែបងប្អូនចាមើលត្រូវធ្វើតែឯកសារបើកចេញទៅតែម្ដងពុកម៉ែបងប្អូនណាចាការរៀបចំតុបតែងនេះអាយគឺអូខេមួយកំភ្លេតែម្ដងចាប្រភេទឡានស្អាតចាមកគ្រឿងនេះដែរគឺ15កៅអីពុកម៉ែបងប្អូនណា15កៅអីឆ្នាំ01ចា15កៅអីឆ្នាំ01ចាឆ្នាំខ្ពស់ចាលេខខ្ពស់ពុកម៉ែបងប្អូនណាចាហើយពីឡានអែមសែមតែម្ដងចាឡានថ្មីពុកម៉ែបងប្អូនចាឡានថ្មីឡានសំណុំចាតាក់ទងជាមួយនឹងគ្រឿងព្រៅដៃជើងអីមកអែមចាយ៉ាន់កង់អីថ្មីមកជុំនិយាយពីទឹកឆ្នាំស្អាតចាសាច់ដែកញើងតឹងតឹងហ្មងពុកម៉ែបងប្អូនក្នុងក្រៅគឺការរៀបចំតុបតែងអត់ឲ្យទោសចិត្តទេពុកម៉ែបងប្អូនណាមកសេតជូនហ្មងសូមដៃចកោតចាអែមចាតាក់ទងជាមួយនឹងពូកអីគ្រប់គ្រាន់ចាកៅអីគ្រប់គ្រាន់ចាដបូលជាប្រភេទដបូលជប់ជាក់ជប់ស្អាតចាអបលេខស្អាតអត់មានបញ្ហារឿងច្រាលលេខទេសំខាន់ម៉ាស៊ីននៃឡានស្ងាត់ចាបើនិយាយពីម៉ាស៊ីនត្រជាក់វិញគឺអែមពុកបងប្អូនចាម៉ាស៊ីនត្រជាក់គឺរងាតែម្ដងពុកម៉ែបងប្អូនចាប់អារម្មណ៍ចាអញ្ជើញមកមើលផ្ទាល់ផ្ទាល់បានពុកម៉ែបងប្អូនណាអត់មានកន្លែងទោសទេឡានស្អាតថ្មីឡានខ្ចីណាអែមខ្លាំងខ្លាំងចឹងពុកម៉ែបងប្អូនមើលសាច់ដែកទឹកថ្នាំអីមកស្អាតចាសាច់ដែកគឺមើងមើងញើងញើងចាមានកន្លែងទោសទេចាខ្ញុំបង្ហាញចាបាតមីសាក់ស៊ីជូននិយាយពីបាតមីសាក់ស៊ីចៃស្ងួតបាតមីសាក់ស៊ីមានបញ្ហារឿងពុកខ្ញាប្រេះទេពុកម៉ែបងប្អូនណាបាតមីសាក់ស៊ីរបស់គេស្អាតចាសាច់ដៃគេនៅអែមយ៉ាន់កង់គេថ្មីចាអត់មានកន្លែងទោសទេចាចាប់អារម្មណ៍ជើញមើលផ្ទាល់ផ្ទាល់បានពុកម៉ែបងប្អូនណាសម្រាប់ទីតាំងគឺនៅរាជធានីភ្នំពេញចាព័ត៌មានលម្អិតពុកម៉ែបងប្អូនអាចតាក់ទងតាមរយៈលេខទូរស័ព្ទ2ខ្សែខាងក្រោមវីដេអូនេះបានចា4473ចា2សេហាអែមខ្លាំងខ្លាំងចាទីតាំងគឺនៅភ្នំពេញពុកម៉ែបងប្អូនណាចាទាំងននអីគ្រប់គ្រាន់ចាអើទាំងននចាក់រួចតែងក្រោយអីនៅស្អាតពុកម៉ែបងប្អូនគ្រឿងចូលអីថ្មីថ្មីចាចាប់អារម្មណ៍ចេញមើលផ្ទាល់ផ្ទាល់បានចាអឺព័ត៌មានអត់តាក់ទងសួរបន្ថែមបានណាបាទបងប្អូនអត់បញ្ហាទេយកទៅប្រើចាប្រើមួយដឹងមួយចាតាក់ទងជាមួយនឹងភ្ញៀវមិនថានៅភ្នំពេញឬក៏តាមបណ្ដាខេត្តមកមើលផ្ទាល់ចាដឹងតែមិនខកចិត្តមិនខាតជើងចាមិនខាតពេលហើយចាឡានថ្មីស្អាតចាអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់កុំភ្លេចជួយធ្វើការ like page ចាក៏ដូចជា subscribe channel ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមអរគុណច្រើនជម្រាបលាបាយបាយ។